បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះជាថ្ងៃទី6ខែ7 2025ថ្ងៃនេះខ្ញុំមានវីដេអូទាក់ទងនឹងគុនខ្មែររបស់យើងគឺលោកសំណាងបាទនឹងបានប្រកួតតំណាងឲ្យគុនខ្មែរនៅប្រទេសញូហ្សេឡង់កាលពីយប់ថ្ងៃទី5ខែ7 2025កន្លងទៅថ្មីថ្មីនេះកីឡាករឡុងសំណាងបាទឡុងសំណាងហៅកាត់ថាសំណាងសំណាងតំណាងឲ្យគុនខ្មែររបស់យើងគឺស្ថិតនៅក្នុងបង្គោលក្រហមរីឯកីឡាករបង្គោលខៀវគឺជាកីឡាករអ៊ីសាក់បាទជាកីឡាករបរទេសហើយការជំនួបនេះគឺយើងប្រកួតដើម្បីដណ្ដើមពានរង្វាន់បាទនៅឯប្រទេសញូហ្សេឡង់ហើយនេះគឺជាទឹកទី1ដំបូងកីឡាករឡុងសំណាងខ្ញុំសូមហៅកាត់សំណាងជួបជាមួយនឹងអ៊ីសាក់បាទកីឡាករបង្គោលខៀវឡុងសំណាងព្យាយាមកាប់ខ្មងបាទកាប់ខ្មងឬអាចនិយាយថាកាប់ចន្ទល់បង្គោលខៀវបង្គោលខៀវគាត់ព្យាយាមវាយម៉ាត់កដាមុខសំណាងឡុងសំណាងដើរចូលបន្តិចតិចបាទអោនផុតឡងសំណាងទួបទួបទាត់ក្រោមួយទៀតមួយជើងធាក់ទួបមួយមួយជើងពីឡងសំណាងបាទបង្គោលខៀវអ៊ីសាក់ថយក្រោយដាល់កដាមុខតែមិនចង់គោដៅបុកក្រសេពីក្រោមអូគ្រោះថ្នាក់ណាស់បាទពីកីឡាករបង្គោលខៀវនេះសាច់ល្អបាទគឺមានន័យថាហាត់ក៏មិនធម្មតាមកបេះមកកែងពីសំណាងទៅហើយសំណាងព្យាយាមកាប់ចន្ទល់ធាក់ទប់មួយបង្គោលខៀវថយតែសង្កេតឃើញថាបង្គោលខៀវគាត់ថយក៏ពិតមែនតែថយវាយបាទមិនមែនថយដើម្បីរួតឲ្យទៅរួចខ្លួនចប់ទឹកនោះទេសំណាងដាលឆ្វេងស្ដាំទៅលើកដាមុខអ៊ីសាក់ព្យាយាមបោះកែងបុកមួយពីសំណាងសំណាងនៅតែព្យាយាមបាទគឺហាក់បីសំណាងរបស់យើងគឺគាត់ហាក់បីដូចជាមានទំនុកនិងជំនឿទុកចិត្តលើខ្លួនឯងបនកែងបត់មួយឆ្វេងពីសំណាងទៅលើបង្គោលខៀវបង្គោលខៀវដាក់ក្បាលពោះសំណាងសំណាងនៅតែព្យាយាមដើរចូលដដែលធាក់ទប់មកជើងទៅលើកីឡាករបង្គោលខៀវបាទមើលទៅគឺសំណាងមានប្រៀបទៅលើបង្គោលខៀវមែនតែនបង្គោលខៀវគឺគាត់ថយវាយទប់បាទគឺមានន័យថាគាត់អត់សូវជាស៊ូទេតែយើងពិបាកនឹងថាដែរជួនកាលជាតិចនិចបាទតិចនិចរបស់កីឡាករគេក៏ថាបានដែរមានន័យថាថយប៉ុន្តែគេនៅវាយតែឡងសំណាងរបស់យើងគឺកាប់ចានបំបាក់ចន្ទល់ហើយនឹងកែងធាក់ទប់នេះគឺល្អបាទអូប៉ុន្តែកីឡាករអ៊ីសាក់ក៏មិនធម្មតាដែរគឺគាត់រឹងបាទទោះបីជាត្រូវពេលខ្លះបាទឥឡូវចប់ទឹកល្មមការយើងទស្សនាចប់មកទឹកកន្លងមកយើងហាក់បីឃើញថាកីឡាករអ៊ីសាក់គាត់ត្រូវច្រើនបាទត្រូវកន្លែងច្រើនចំណុចដែរប៉ុន្តែនៅតែអត់មានអាការៈអីតទៅសោះមានន័យថាកីឡាកររបស់គេហាត់ដល់កម្រិតដល់កំពូលដែរបាទទឹកទី2នេះហាក់បីដូចជាអ៊ីសាក់ព្យាយាមដើរចូលរកសំណាងវិញបាទខុសពីផ្ទុយពីទឹកទី1ដែលសំណាងយើងគុនខ្មែររបស់យើងដើរចូលទៅលើគេតែទឹកទី2នេះហាក់បីដូចជាអ៊ីសាក់ព្យាយាមដើរចូលហើយទាត់ទៅខាងលើបាទជាបន្តបន្ទាប់អ៊ីសាក់រងទីចង់ស៊ីសំណាងទឹកទី2ហ្នឹងឬក៏យ៉ាងណាបាទដើរតែអត់ចូលគោលដៅអ៊ីសាក់មើលក្រោមមើលលើក្រាស់សេពីក្រោមផងម៉ាត់ឆ្វេងម៉ាត់ស្ដាំតែមិនដល់គោលដៅទាត់ខាងស្ដាំទៅលើសំណាងសំណាងដើរចូលបុកតិចតិចជាយាមកាប់ចានខាងក្រោមដាកដាមុខអ៊ីសាក់អត់អីអត់បញ្ហាអ៊ីសាក់ត្រូវក្រោមលើត្រូវបានបញ្ចប់ធាក់ទប់មួយជើងពីសំណាងសំណាងលោតចូលអ៊ីសាក់ទាត់ខាងក្រោមឆ្វេងមួយជើងទៅលើសំណាងទាត់ស្ដាំពីអ៊ីសាក់ដើរក្រោមលើបាទសំណាងទាត់កាប់ចាន់អូលឺតប៉េះតែម្ដងបងប្អូនធ្ងន់ណាស់ជើងសំណាងនេះបាទសំណាងនៅតែព្យាយាមដើរចូលរកអ៊ីសាក់ថយបាទថយតែមិនថយពិបាកតិចបាទអ៊ីសាក់ចូលវិញដើរតែរងជាប់ពីសំណាងសំណាងបុកតិចតិចកដាមុខទាត់ក្រោមខុសមិនចំមុខបើចំមុខប្រហែលជាធ្ងន់ដែរបាទធាក់ទប់ តាមពិតធាក់តុកមួយមួយនេះគឺជាក្បាច់ល្អដែរបាទខ្ញុំធ្លាប់ឃើញកីឡាករខឹមនីម៉ារបស់យើងបាទគឺការដែលគាត់មកប្រកួតនៅប្រទេសថៃមកក្បាច់មកជើងរបស់គាត់នេះធ្វើឲ្យកីឡាករថៃសន្លប់បាត់មាត់ឈឹងតែម្ដងបងប្អូនបាទហើយឡុងសំណាងនេះគាត់ព្យាយាមប្រើក្បាច់នឹងដែរបាទអញ្ញាកដាពមៀនមិនមែន MMA ទេមិនមែនចេះតែជីកទៅលើកីឡាករគេទេបាទអាសំណាងនៅតែដើរចូលធាក់ទប់ដដែលបាទឃើញបងប្អូនយើងទៅគ្រប់គ្រងច្រើនដែរលោកលើកទង់ជាតិកម្ពុជារបស់យើងនៅប្រទេសញូហ្សេឡង់បាទហើយជាទូទៅបងប្អូនខ្មែរយើងស្ទើរតែនៅគ្រប់ប្រទេសទៅហើយនៅលើពិភពលោកនេះបាទអញ្ចឹងដរាបណាគុនខ្មែរនៅតែបញ្ជូនកីឡាករតំណាងឲ្យកីឡាករគុនខ្មែរយើងទៅប្រកួតនៅតាមបណ្ដាប្រទេសទូទាំងពិភពលោកនៅតែមានបងប្អូនយើងចូលរួមគ្រប់គ្រងបាទអរគុណមែនទែនសម្រាប់ទឹកចិត្តបងប្អូនទាំងអស់ដែលខំចំណាយពេលវេលាបាទដ៏មានសារៈប្រយោជន៍ទៅជួយគ្រប់គ្រងវិស័យគុនខ្មែររបស់យើងបាទសង្ឃឹមថាគុនខ្មែររបស់យើងទៅថ្ងៃអនាគតនឹងមានកិត្តិយសល្បីល្បាញទូទាំងពិភពលោកឥឡូវយើងត្រឡប់មកមើលការប្រកួតនៅលើសង្វៀនវិញគឺលងសំណាងកំពុងតែយកកោតលើកប្រៀបទៅលើកីឡាករអ៊ីសាក់ចេះជង្គង់ដែរបាទខ្ញុំឃើញថាអ៊ីសាក់នេះគាត់រឹងតែម្ដងបាទឥឡូវចប់ទឹកហើយគឺអ៊ីសាក់ទោះបីជាត្រូវកែងពីសំណាងត្រូវជង្គង់ពីសំណាងក៏អ៊ីសាក់ធ្វើធម្មតាបាទធ្វើធម្មតាមានន័យថារឹងអស់ហើយបាទមើលតែសាច់របស់គាត់ទៅដឹងឯបងប្អូនសិតតែសាច់សិតតែសាច់ដុំណាមិនមែនសាច់ធិលធិលដល់ក្បាលពួកយាយាទេបងប្អូនបាទអានេះយើងឆ្លងកាត់ពីទឹកហើយហើយនេះជាយើងអត់ដឹងថាជាមិត្តភ័ក្តិរបស់គាត់ឬក៏ជាគ្រូបង្វឹករបស់គាត់នេះបាទមួយកន្លែងនេះមកកែងបាទតែអត់អីអ៊ីសាក់ស្មារតីនៅរឹងមាំដដែលកន្លែងនេះធាក់តែមិនចំគោលដៅសាក់ត្រូវមកកែងពីសំណាងទៀតហើយកន្លែងនេះមួយជង្គង់ណាមួយកែងស្ដាំរបស់ឡុងទៅលើអ៊ីសាក់ម្ដងទៀតសារជាថ្មីលើយើងចូលទឹកទី3បាទចូលទឹកទី3ហើយបង្គោលក្រហមកីឡាករខ្មែរយើងឡុងសំណាងបង្គោលខៀវអ៊ីសាក់បាទកីឡាករបរទេសដែលការប្រកួតនេះយើងធ្វើឡើងនៅទឹកដីញូហ្សេឡង់កាលពីយប់ថ្ងៃទី5ខែ7 2025ដូច្នេះបងប្អូនចូលទស្សនានៅទឹកបន្តទៀតបាទអ៊ីសាក់យកក្បាច់របស់ឡុងដាក់កណ្ដាលមុខឡុងវិញទៅហើយឆាប់ចេះណាស់ណោះបាទអ៊ីសាក់មិនថយទេទឹកទី3នេះគឺព្យាយាមដើរចូលប៉ុន្តែឡុងសំណាងនៅតែធាក់នៅតែដើរដេញឡុងសំទោសដេញអ៊ីសាក់ជាបន្តបន្តទៀតអ៊ីសាក់ចលោឆ្វេងស្ដាំទាត់ក្រសេសំទោសដើរក្រសេមួយទៅសំណាងតែមិនដល់គោលដៅបាទឡុងសំណាងដើរញើសញាក់ទៅលើផ្ទៃមុខអ៊ូផ្កាប់ចានពីអ៊ីសាក់តែរងជាប់ពីសំណាងជាយាមឡើងកែងអ៊ីសាក់ឡើងជង្គង់ត្រង់តែមិនចំគោលដៅបាទឡងរឡើងតែឡើងមិនកាត់ត្រូវបានកីឡាករអ៊ីសាក់កាច់អ៊ីសាក់ជាយាមថយឡងព្យាយាមចូល cross ទាត់ឆ្វេងពីឡងមកជើងអ៊ីសាក់ថយក្រោយបន្តិចម្ដងអ៊ីសាក់វត្តស្ដាមមួយតែមិនត្រូវឡងព្យាយាមអូអត់កើតទេបាទប្រុងប្រយ័ត្នឲ្យពោះកែងបុកពីឡងមួយទៅលើអ៊ីសាក់យ៉ាងម៉េចជង្គង់ពីឡងអ៊ីសាក់ឡើងជង្គង់វិញពីអ៊ីសាក់ឡងឡើងជង្គង់វិញសាក់ឡើងវិញបាទអ៊ីសាក់ឡើងឆ្វេងស្ដាំទៅលើឡងអូរៀនគុនខ្មែរឆាប់បានលឿនណាស់កីឡាករអ៊ីសាក់នេះបាទប៉ុន្តែជង្គង់របស់គាត់នៅហាក់បីជាមិនទាន់មានទម្ងន់នៅឡើយទេឡងព្យាយាមបុកជង្គង់ត្រង់ទៅលើអ៊ីសាក់តែអ៊ីសាក់ហាក់បីដូចជាអត់មានប្រតិកម្មអីបន្តិចទេបងប្អូនពិតជារឹងមែនទែនកីឡាករមួយនេះពិតជាល្អបាទពិតជាល្អនឹងបានចំជាល្អកីឡាករខ្មែរយើងទៅប្រកួតចំកីឡាករឲ្យល្អអញ្ចឹងមកគឺយើងនឹងឆាប់មានកិត្តិយសបាទបោះសម្លេងល្បីលើពិភពលោកឲ្យគេស្គាល់មើលតើគុនខ្មែររបស់យើងជាលក្ខណៈគុនខ្មែរ original មិនមែនគុនខ្មែរ copy ទេបាទមិនមែន copy ទេគឺមានន័យថាយើងរៀនមានច្បាប់មានຂະຫນាតមានក្បាច់ក្បួនច្បាស់លាស់ដែលយើងធ្វើការចាចរិតតាំងពីសម័យបុរាណបរិប្រវត្តិមកគឺមានន័យថាមិនមែនតែ ទើបតែកើតឡើងថ្មីថ្មីនេះទេបាទតែគ្រាន់ថាពេលខ្លះគឺបងប្អូនយើងមួយចំនួនគាត់គ្រប់គ្រងហើយពេញចិត្តហាត់គុនខ្មែររបស់យើងហើយបងប្អូនមួយចំនួនក៏មិនទាន់បានហាត់ដែរហើយតែក៏មិនហាត់មិនមានន័យថាមិនស្រឡាញ់មិនគ្រប់គ្រងទេបាទដូចខ្ញុំអត់ចេះទេគុនខ្មែរអត់ចេះទេអត់បានរៀនទេប៉ុន្តែខ្ញុំស្រឡាញ់ពេញចិត្តមកកែងពីឡុងមិញត្រេតតែម្ដងបាទអ៊ីសាក់បាទដល់ទឹកល្មមបាទទឹកល្មមសំបែកឥឡូវយើងចប់ទឹកទី3ហើយបាទនេះមើលឈុតឆាក់យឺតយឺតបាទឡងឡើងជង្គង់មួយតែមិនចំគោលដៅកន្លែងនេះអ៊ីសាក់ចំកណ្ដាលពុះពេញពីជង្គង់ពីអ៊ីសាក់ទៅលើឡុងដាក់វិញចំដូចគ្នាប៉ុន្តែมันមានអ្វីកើតឡើងឡើយឡុងដាក់មួយទៀតជង្គង់ស្ដាំទៅលើអ៊ីសាក់មួយទៀតបាទពីរជង្គង់ពីអ៊ីសាក់ជាការតបស្នងសងគុណអ៊ីសាក់ដើមមកជង្គង់ទៀតពីឡុងយ៉ាងម៉េចមកជង្គង់ថែមទៀតយ៉ាងម៉េចអ៊ីសាក់ដាក់វិញបាទអ៊ីសាក់ដាក់វិញអញ្ចឹងពេលនេះយើងចូលទឹកទី4ហើយបងប្អូនបាទទឹកទី4ការប្រកួតនេះគឺយើងប្រកួតជាលក្ខណៈ5ទឹកបាទអង្កេតឃើញថា3ទឹកកន្លងទៅហើយតែកីឡាករទាំងពីរគឺកីឡាករឡុងសំណាងជាមួយនឹងកីឡាករអ៊ីសាក់នេះមិនទាន់មានអីដែលចោះទ្រុឌទ្រោមទេបងប្អូនកម្លាំងនៅពេញដដែលបាទពួកកែកបុកពីអ៊ីសាក់ទៅលើឡុងតែអត់អីឡុងឡើងជង្គង់ទៅលើគល់កំភ្លើយកកែងរុះសំទោសយកជង្គង់រងមួយទៅលើអ៊ីសាក់ចាប់អោបគ្នាបដូរជង្គង់គ្នាទៅវិញទៅមកបាទហាក់បីទឹកនេះមិនទាន់មានឃើញកែងមុតទេបាទមិនទាន់មានចេញកែងទេឡុងសំណាងក៏មិនទាន់ចេញចំណែកអ៊ីសាក់ក៏មិនទាន់ចេញតែយើងផ្លាស់ប្ដូរជង្គង់គ្នាទៅវិញទៅមកបាទឡុងនៅតែមានព្រៀបនៅឡុងសំណាងនៅតែមានព្រៀបដើរចូលទៅរកអ៊ីសាក់ជាយាមបុកកែងជាកែងចេញហើយបងប្អូនឆ្វេងស្ដាំពីឡុងដើរកណ្ដាលមុខពីអ៊ីសាក់តែឡុងរងជាប់កន្លែងកណ្ដាលមុខពីអ៊ីសាក់ទៅលើកីឡាករឡុងបាទឡុងសំណាងកែងបាទកែងបត់កែងតែមិនចង់គោដៅធាក់ទប់ពីឡុងដើរក៏ពោះពីអ៊ីសាក់ទៅលើឡុងកែងបុកពីឡុងសំណាងរងជាប់បាទទឹកនេះរៀងទ្រុឌទ្រោមបន្តិចកម្លាំងយើងរៀងថយតិចហើយចាប់ជាប់ឡើងជង្គង់ពីឡុងមួយបោះជង្គង់ពីអ៊ីសាក់ឡុងឡើងបន្តិចមិនចង់គោលដៅបាទអោបគ្នាមួយញ៉ាកណ្ដាលបំបែកហើយមកចូលមកកណ្ដាលមកបាទឡុងបុកកែងនៅតែព្យាយាមប្រកកែងឲ្យតលេងមកហ្នឹងអូធាក់ទល់មួយកណ្ដាលកញ្ចឹងកគ្រោះថ្នាក់ណាស់ក្បាច់នេះបាទទាត់ក្រោមឡងឃើញគាត់ចេញក្បាច់ល្អគឺក្រោមនេះទាត់មួយជើងចង់បាក់ចន្ទល់ខាងក្រោមទៅហើយប៉ុន្តែកីឡាករអ៊ីសាក់នេះក៏មិនទន់ជ្រាយប្រហែលដែរបងប្អូនត្រូវច្រើនជើងតែអត់មានអីប្រតិកម្មទេឡងជាយាមធាក់ឆ្វេងស្ដាំបោះជង្គង់ឆ្វេងស្ដាំអ៊ីសាក់ក៏ចេញជង្គង់ទៅលើឡងដូចគ្នាឡងសំណាងឲ្យជាប់ជង្គង់ពីឡងសំណាងមកអោបគ្នាជាប់អបជាប់ធ្វើអីមិនចេញញាក់ជង្គង់តិចតួចបាទធាក់ទប់ពីឡុងសំណាងទៅលើអ៊ីសាក់ឡើងជង្គង់បោកតែបោកមិនដួលបាទកម្លាំងរបស់យើងរៀងអន់ថយដូច្នេះវាមិនពេញ 100% ប៉ុន្តែសូមកោតសរសើរបាទនៅការអត់ធ្មត់តស៊ូទ្រាំនៅតែមានការវាយគ្នាជាធម្មតាបាកថាមុខមួយពីឡុងទៅលើអ៊ីសាក់ថយក្រោយយឺតដាក់វ៉ាពោះរបស់ឡុងម្ដាយតែត្រូវបានឡុងអោបពវីឡើងកែងមួយពីឡុងសំណាងទៅលើអ៊ីសាក់អោបមកកែងឆ្វេងរបស់ពីឡុងសំណាងបាទជង្គង់ពីអ៊ីសាក់ឥឡូវយើងចប់ទឹកទី1ទៀតបាទចប់ទឹកទី4នេះជាឈុតឆាក់ខ្លីៗយឺតឡុងសំណាងបាទនេះជាវគ្គទឹកចូលមកទឹកទៀតគឺយើងចប់ហើយគឺទឹកទី5លទ្ធផលល្អឬអាក្រក់បាទកន្លែងមួយនេះមួយជើងកន្លែងកញ្ចឹងកនេះបើសិនជាចំ 100% វិញខ្ញុំធានាថាដឹងតែពីដេកស្អាតតែម្ដងបាទដូចខ្ញុំធ្លាប់និយាយខាងពីដើមហើយគឺក្បាច់នេះគឺ ឃីមឌីម៉ាដាក់ទៅលើកីឡាករថៃដេកស្អាតឆឹងតែម្ដងបាទឥឡូវយើងចូលមកមើលការប្រកួតទឹកទី5កីឡាករអ៊ីសាក់ព្យាយាមដាល់រះពីលើឆ្វេងស្ដាំក្បាលពោះឡុងដាល់កដាមុខបាទឡុងហាក់បីដូចជាមិនទាន់ចេញស្នៀតអីទៅលើកីឡាករអ៊ីសាក់ទេអោបជាប់ពីឡុងឡុងឡើងជង្គង់ទៅលើកផ្លូវរបស់កីឡាករអ៊ីសាក់បាទបដូរជង្គង់គ្នាទៅវិញទៅមករវាងអ្នកទាំងពីរអ្នកនេះបាទឡើងជង្គង់ទៅលើអ៊ីសាក់មកជង្គង់មកជង្គង់ទៀតពីឡុងសំណាងអ៊ីសាក់អោបតែហាក់បីដូចជាអត់មានឱកាសក្នុងឡើងជង្គង់ទៅលើឡុងសំណាងពេញពេញនៅឡើយទេនេះអ៊ីសាក់នាំខ្លួនចេញពីការអោបរបស់ឡុងសំណាងតែត្រូវបានកែងពីឡុងសំណាង1-2ទៅលើអ៊ីសាក់អ៊ីសាក់នៅតែមិនមានប្រតិកម្មអីតតែសោះពិតជាល្អបាទកីឡាករពីរនេះហើយកីឡាករកូនខ្មែរយើងក៏ស៊ូទ្រាំដែរអត់ធ្មត់មែនទែនបាទទឹកចិត្តជាអ្នកបដាលមិនមែនធម្មតាបើមិនហាត់បើមិនរៀនមិនចេះទេមិនអាចឆ្លងផុតពីទឹកទី2ទី3ទេបាទកន្លែងនេះអ៊ីសាក់ជីទៅលើឡុងសំណាងម្ដងរួចគ្នាព្រោះការពីទឹកមុនគឺឡុងសំណាងជីទៅលើអ៊ីសាក់តែអត់មានការពមៀនទេព្រោះมันបានតាំងចិត្តដោយអចេតនាធាក់ទប់ពីឡុងសំណាងបាទកាប់ចានទៅលើខាងក្រោមធាក់ទប់មិនឲ្យអ៊ីសាក់ចូលបើចិត្តកែងរូបទៅតែមិនចង់គោដៅអ៊ីសាក់ព្យាយាមដាល់ប៉ុន្តែឡុងសំណាងហាក់បីដូចជាដឹងកណ្ដាប់ដៃអ៊ីសាក់ធ្ងន់គាត់ចូលមុនកន្លែងនេះម្ដាយពីអ៊ីសាក់កន្លែងនេះខុសបាទព្យាយាមយ៉ាងម៉េចកុំឲ្យត្រូវញយបាទសិតតបតុពេញបបណាម្ដាយបាទកន្លែងនេះកណ្ដាប់ដៃអ៊ីសាក់ឡុងព្យាយាមបដូរជាមួយកែងបាទទឹកទី5នេះហាក់បីដូចជាអ៊ីសាក់ចេញច្រើនជាងឡុងសំណាងរបស់យើងបាទឡុងសំណាងព្យាយាមទាត់បំបាក់កង់បាទបំបាក់ចន្ទុលធាក់ទប់ពីឡុងសំណាងអ៊ីសាក់ព្យាយាមដាល់មកខុយនៅក្បាលពោះប្រយ័ត្នប្រយែងឡុងសំណាងចង្គង់ពីឡុងសំណាងបុបពេញតែម្ដងបងប្អូនមកទឹកនេះបាទអោបហើយគាត់ពួកគាត់ទាំងពីរហត់បន្តិចហើយបាទសម្រាប់ទឹកទី5គឺជាទឹកចុងក្រោយហើយក៏ជាកម្លាំងចុងក្រោយដែរតែត្រូវតែទួបយ៉ាងម៉េចត្រូវតែវាយ៉ាងម៉េចឲ្យដល់ទឹកទី5ដោយបរិបូរបាទយើងនៅសល់តែ30វិនាទីទៀតយើងនឹងចប់ទឹកហើយយើងនឹងបានដឹងពីលទ្ធផលយ៉ាងណាតើកីឡាករកូនខ្មែរយើងក៏អ៊ីសាក់បាទកីឡាករបរទេសជាអ្នកយកទទួលនៅជ័យជំនះនៅក្នុងការប្រកួតដណ្ដើមពានរង្វាន់នេះបាទបាទកាប់ចានរះកាប់ចានពីកីឡាករអ៊ីសាក់មិញណោះអូខេអ៊ីសាក់ព្យាយាមចូលទឹកទី5នេះចូលឡុងសំណាងព្យាយាមរងចាំតែម្ដងបាទអូខេអញ្ចឹងយើងចាំមើលតលទ្ធផលคล้ายទៅជាយ៉ាងណាកូនខ្មែរយើងជាអ្នកទទួលបាននៅជ័យជំនះឬក៏កីឡាករអ៊ីសាក់កីឡាករបរទេសជាអ្នកទទួលបាននៅជ័យជំនះយើងក៏លេខមើលឈុតឆាកខ្លីៗបាទក៏ដូចជាឈុតឆាកយឺតពិសេសសម្រាប់ទឹកទី5ចុងក្រោយនេះបាទខុសបាទដាល់ស្អាតតែម្ដងបាទឆ្វេងស្ដាមពីអ៊ីសាក់គេអ៊ីសាក់គាត់ហាក់បីដូចជាកីឡាករដែលមានជំនាញមកពីការប្រកួតកីឡាករបែបសកលណាបាទគឺមានន័យថាវាយម៉ាត់ឆ្វេងស្ដាំរបស់គាត់លះមែនទែនបើអ្នកមិនលឿនទេគឺត្រូវប្រកួតធ្ងន់តែកីឡាករឡុងសំណាងរបស់យើងក៏ទាត់មកជើងធ្ងន់មែនទែនឥឡូវយើងមករងចាំលទ្ធផលណាបាទនៃការប្រកួតពានរង្វាន់ក៏ដូចជាខ្សែក្រវ៉ាត់បាទបសតោជាវគ្គឈុតនីតិដែលរន្ធត់មែនទែនតើកីឡាករគុនខ្មែរយើងឬក៏បរទេសបាទស្ដាប់ទាំងអស់គ្នាចាំមើលតើមួយណាជាអ្នកមានឱកាសយកជ័យជំនះក្នុងការប្រកួតនេះបាទចូលរួមអបអរសាទរសម្រាប់គុនខ្មែរយើងឡុងសំណាងបានយកជ័យជំនះទៅលើកីឡាករអ៊ីសាអូកីឡាករអ៊ីសានេះពិតជាមានកីឡាករមានសិលធម៌មែនទែនបាទចំណែកឯកីឡាករគុនខ្មែរយើងក៏ធ្វើការគោរពបាទមានន័យថាគេគោរពយើងយើងគោរពគេយើងឲ្យតម្លៃគេគេឲ្យតម្លៃយើងយើងឲ្យក្តីសុខគេគេក៏ឲ្យក្តីសុខយើងវិញជារឿងធម្មតាទេបងប្អូនបាទសូមកោតសរសើរឡុងសំណាងហើយក៏ដូចជាការចូលរួមអបអរសាទរចំពោះកីឡាករឡុងសំណាងដែលទៅប្រកួតនៅទឹកដីប្រទេសញូហ្សេឡង់កាលពីយប់ថ្ងៃទី5ខែ7 2025នេះ ដែរពិតជាមោទនភាពណាស់បាទទង់ជាតិខ្មែរយើងដែលលើកឡើងនៅលើសៃវៀននៅលើទឹកដី New Zealand ជាមួយនឹងខ្សែក្រវ៉ាត់អូខ្សែក្រវ៉ាត់ស្រស់ស្អាតណាស់បងប្អូនខ្សែក្រវ៉ាត់ WKF បាទស្អាតណាស់បងប្អូនពិតជាមោទនភាពសម្រាប់គុនខ្មែរយើងដែលធ្វើឲ្យពិភពលោករឹតតែស្គាល់កាន់តែស្គាល់កាន់តែល្បីល្បាញសង្ឃឹមថាកីឡាករដតីដតីនឹងនាំកិត្តិយសគេឈ្មោះគុនខ្មែររបស់យើងទៅតាមបណ្ដាប្រទេសហើយនឹងត្រឡប់មកវិញនៅជ័យជំនះនៅកិត្តិយសគេឈ្មោះត្រឡប់មកមាតុភូមិរបស់យើងវិញបាទសូមអរគុណចំពោះការខិតខំប្រឹងប្រែង5ទឹកពីឡុងសំណាងហើយជូនពរឡុងសំណាងឲ្យមានកិត្តិយសគេឈ្មោះកាន់តែល្បីល្បាញនិងមានសុខភាពល្អទទួលបាននៅភាពជោគជ័យគ្រប់ការប្រកួតទាំងអស់បាទដូច្នេះសូមអធ្យាស្រ័យខន្តីអភ័យទោសចំពោះបងប្អូនទស្សនិកជនដែលធ្វើការទស្សនាក្រោមការអធិប្បាយពីខ្ញុំបាទបើមានការខុសឆ្គងដោយចេតនាសូមខន្តីអភ័យទោសពីខ្ញុំបាទផងបាទសូមអរគុណសូមជម្រាបលាជូនពរបងប្អូនអស់សំណាងល្អគ្រប់គ្នា។